ពួកអូនឯងជួបផ្ទះហ្នឹងត្រូវហើយមានដងមានស្វាយសំខាន់ផ្ទះធំឲ្យស្ងាត់ទៀតផ្ទះនេះប្រហែលជាមានអ្នកនៅអាពូផ្ទះនឹងចាស់គេនៅឯងម្ចាស់គេម្ចាស់គេម្ចាស់គេនៅពេញតែគេដាក់លក់ហើយបើពួកបងឯងជួលអូខេហើយពួកបងឯងធ្លាប់ជួលផ្ទះគេមុនមួយខែប៉ុន្មានខ្ញុំមិនដែលជួលផ្ទះផងខ្ញុំធ្លាប់ជួលតែខុនដូមួយខែ250អូបងធ្លាប់ទៅជួលខុនដូហើយនៅខុនដូធ្វើការវិញបងពួកខ្ញុំធ្វើសន្តិសុខយាមមុខរោងចក្រងាប់ហើយធ្វើសន្តិសុខរោងចក្រចូលខុនដូនៅធ្វើមិនសល់លុយបងសល់តែសល់តិចតួចអញ្ចឹងបើខ្ញុំចង់មកជួលផ្ទះធម្មតានៅវិញហ្នឹងអាឡូចេះខ្ញុំជួលផ្ទះឲ្យបងឯងតែមួយខែ20រៀលទឹកភ្លើងលើខ្ញុំហើយចាំកណាគេត្រូវផ្ទះហ្នឹងបាយរើបានចេញវិញហ៎ពូ20រៀលមែនហើយទឹកភ្លើងលើពួកឯងបាទអត់តែពួកបងឯងហ៊ាននៅអូឲ្យទៅនៅដូចតែយើងផ្ទះខ្ញុំផងចឹងបងខ្ញុំមានអារម្មណ៍ថាយកស្រួលទេបងផ្ទះនេះខាប់ពីដាក់នៅយូរណាមួយខែ20រៀលត្រូវណាបាទឯងចង់នៅខុនដូមួយខែ250ទឹកភ្លើងនៅលើយើងទៀតឯងសល់អីខ្ញុំជួលបងខ្ញុំជួលបងឯងក៏ត្រូវបងឯងក៏ត្រូវជួលផ្ទះធម្មតានៅសល់លុយទុកទៅដឹងប្រពន្ធដូចមិនសល់ទេបងបើពួកខ្ញុំចាយធំជាងរទៀតអានេះជារឿងរបស់បងឯងទេតោះតោះជួយជួយជួយតោះដងជ្រុះអីដងធ្លាក់លើណាវេបងធ្លាក់ពីលើមេឃមកចុះដងធ្លាក់លើមេឃមែនមកឈូក្បាលបងឲ្យស្អែកគេស្គាល់ទូតកអីនេះទូតកមកខូចម្ចាស់ទុកចោលគេទិញថ្មីនោះបងសភាពផ្ទះនេះមើលទៅដូចខានមិនដែលនៅយូរឯងអូអូអូគេតំខាននៅ3ថ្ងៃឯងដោយសារតែខ្ជិលពេកអត់បោះផ្ទះខ្ញុំដេញចេញទៅបងដីឯងផ្ទះហ្នឹងបើគេលក់មកគេលក់បានម្ចាស់គេហ្នឹងបាទ7000ដុល្លារគេលក់អើយ7000ដុល្លារបាទថោកបងឯងឈប់សោកស្ដាយទុកលក់ឲ្យខ្ញុំបងខ្ញុំអ្នកទិញបាទបងឯងរាប់លុយឡូវក៏មិនអឺខ្ញុំសុំស្រេលុយ2 3ថ្ងៃសិនបងបើសិន7000មែនខ្ញុំដឹងតែយកហើយនេះអូបើចេះតិចតិចវិញយើងមានលុយមកពីណាអាឈួតអើយឯងស្គាល់គេនំពេញតែឯងផ្ទះហ្នឹងដាក់លុយតែ30000គេយកញាប់អើយពូផ្ទះហ្នឹងមានខ្មោចអត់ចាំខ្ញុំទៅផ្ទះសិនណាស្អែកធ្វើกระดาษទិញលក់ឲ្យពូនេះខ្មោចហីបងបងគេទិញឯងកុំនិយាយចឹងផ្ទះនេះ25000គេយកញាប់ណែឯងជួយឲ្យ AI លិនទាំងធ្វើមិនឲ្យស្អាតយប់នេះផ្ញើគេលំលៃហៅគេមកទិញផ្ទះនេះថ្មីខ្លាំងបងអើយដូចក្នុងរូបដែលខ្ញុំផ្ញើទៅបងឯងចឹងអាចទៅសើ AI មកលាសម្រាមចោលតិចមានសល់អីមួយហើយចុះឥឡូវអឺតមើលស្អីមិនខំផឹងជូរលឿនទៅផឹកហ្នឹងគេមកមើលណាកុំឲ្យមានតលីអីមួយជាប់លោកអាចចោលដាក់ទ្របហើយចុះធ្វើម៉េចបើភ្ញាក់ឯងហ្នឹងអេកុំឲ្យឡាយភ្ញាក់គ្នាតែព្រឹកគេយកនេះ25000មានតឲ្យម៉ាត់ឯនេះបងខ្មោចអូខ្មោចមែនហ្នឹងខ្មោចម៉ែឯងបើចឹងម្ចាស់ទឹកម្ចាស់ដីអើយកូនចៅសុំកន្លែងស្នាក់នៅម្ចាស់ទឹកម្ចាស់ដីអូឯងស្អីអាយមនុស្សអឺគាត់មនុស្សអញខ្លាចចាំងពិលចាំងភ្នែកហេងបើអញចាំងដាក់មុខអញហ្នឹងហើយ100តាអញសុំសួរឲ្យទៀតបានត្រូវឯងមិនធ្វើអីហ្នឹងខ្ញុំមកជួបផ្ទះគេដេកអូឯងជួបផ្ទះហ្នឹងបាទពួកឯងប្រយ័ត្នខ្លួនទីពួកឯងអឺអាម៉េចតាគិតត្រូវនិយាយត្រូវធ្វើត្រូវម្ចាស់ផ្ទះនេះប្រហែលពីមុនបណ្ឌិតឯនេះចូលបើបណ្ឌិតមិនបន្ទុកផ្ទះចោលចឹងបងចូលអាយមិនដឹង ហើយចុះពួកឯងខ្លាចមែនគេហៅតែខ្មោចធ្វើថ្នាំបានផងបងបើដែលលើពាក្យមួយថារបស់ល្អមិនដែលថោករបស់ថោកដែលល្អឯងឯងត្រូវទៅតែងថាស្អែកឡើងចំណេញកប់ស្អែកឡើងចំណេញកប់បន្ទប់មាន1 2 3តោះរកឡើងនេះឯងចុះពួកឯងមកទៅអីបន្ទប់មានម្ដងគ្នាទៅដេកបងជុំគិតថាដូចជាមិនស្រួលយប់នេះពួកយើងគួរតែដេកជុំគ្នាសិនទៅអីពួកអាងវ៉ាប់អស់នេះបើប៉ុណ្ណានេះនៅខ្លាចខ្មោចទៀតឯងមិនដែលឃើញទៅតដេកគាត់ដេកម្នាក់ឯងខ្មោចដឹកធ្លាន់យើងដេកពីរនាក់ខ្មោចវាហ៊ានលោអូខេឡោថោអូនេះឈួតមកតែប៉ុណ្ណានេះជួលមួយខែ20រៀលមើលមានតាំងពីម៉ាស៊ីនត្រជាក់ហើយទាំងហាល4មួយខែ20រៀលហើយទឹកភ្លើងនៅលើគាត់ទៀតហើយចំណេញដែរអូយអាយឯងចាំពីស្អែកទៅឈប់ធ្វើការអើយក៏ទៅមកស៊ុយឆោតដេកគ្នា3នាក់មកខ្មោចលោទៅបានលោក3នាក់ហើយគាត់ដេកម្នាក់ឯងចឹងហើយពេលខ្មោចលោកមិនភ័យម្នាក់ឯងងាប់គ្នាវានឹងមាន3នាក់យាយអត់ដឹងថាមកពីណាទេអាផ្លោដឹងទៀតណាដឹងថាដល់ពីណាគេមកទៀតហើយហើយមុនគាត់នាំណាគេមកជួលយប់ឡើងរត់ឡើងធ្លាក់ខោនេះខោណែឬបាននេះអត់អីថាថាយប់ហ្នឹងរត់ទៀតហើយយាយធ្វើមិនបានពួកគាត់ទៅចាប់ជាតិដល់យាយវាចកសម្រាប់ខ្លួនគេហៅខ្មោចតៃហោងណាចៅវាមិនគេទៅចាប់ជាតិទេតែគាត់លងគេពេញភូមិហ៎យាយណាក៏គេខ្លាចផ្ទះនឹងដែរចៅឲ្យចៅដឹងកាលវាទៅចាប់ជាតិមិនងាយទេយាយអើយសម្រាប់ខ្លួនឯងចេះអូអេអាពីនេះចង់លីមកអញមកគេឲ្យសញ្ញាមិនស្រួលហើយអេយបដនេះជុតធំហើយចប់មកស៊ុយជប់ខំថាភ័យអាពីនេះហើយឡើងមើលលើផ្ទះមើលអាណាគេឌូងដៀងស្អីអត់ដឹងគេដេកគេពួនអីទេបងជប់ឲ្យហ៊ានឡើងបងអាយឲ្យឡើងឡើងណាគេធ្វើអីណាអូនពងលៀបស្នេហ៍អាយឲ្យពួកឯងឡើងទៅមើលលើអីអីអត់មានអីបងអត់មានអីអត់មានអីទេអីបើអេបើដេកឡើយអញវិញអញមានបន្ទប់អីជិលទៅបងទៅបងគេនេះបងគេគេមកគ្នាអេបើគាត់ថាអត់មានអីថាមានអីទេបើជឿបាយឡើងទៅមើលហឺបងគួយទៅអីគេយោមកចូលមកមកប៉ុណ្ណានេះថាមានអីហើយបែបងជឿđâuចានេះមានខ្មោចវើបងបងឲ្យឃើញខ្មោចស្អីពុំលៀបលេមែនមែនទេខ្មោចប្រុសបើចឹកមិនមែនថាខ្មោចមានតែមួយទេបងខ្មោចក៏មានគូដែរគឺព្រោះឲ្យខ្ញុំឃើញខ្មោចស្រីឯគិតអ្វីបងខ្ញុំថាគេមកលេងបែរទេហើយយើងកុំបើកទ្វារបើយើងមិនបើកវាក៏ចូលមករួចដែរបងខ្ញុំគិតថាពួកអួចនឹងបើបិទឥឡូវប្រហែលជាល្អចូលឲ្យមកឡើងទៅបិទជួយគេបើឲ្យខ្លាយមកឡើងទៅបិទអាយមិនខ្លាចទេតែអាយវាមិនចូលចិត្តអាណាមកវិញអាយស្រស់ស្រស់អញ្ចឹង មកអីបងមកមកមួយអីបងបងក្មួយអើយខ្ញុំសុំដេកតាមយកទៀតទេស្អែកខ្ញុំលែងដេកអើយសោកកណែដេកចឹងមកសោពុកវាមិនដែរបើឃើញខ្មោចស្ដីឲ្យអត់ពួកឯងមកពីណាឯងមកដេកនៅផ្ទះគេណែមានសុំចាស់គេអត់អត់កើតទេឯងនាំគ្នាតវ៉ាតោះអត់អ្វីខ្ញុំជួលមួយខែ20រៀលហៅឡូបងបាយម្ដងហើយអាហ្នឹងខ្ញុំអត់ទៅធ្វើការណាចាំលុបផ្ទះឲ្យបងឯងចប់បងបងអើយខ្ញុំរៀបបញ្ចេញទៅកូនខ្ញុំវាក្តៅពេកបកាច់លោពុំបញ្ជូនមកពេទ្យឲ្យលេប៉ារ៉ាបងខ្ញុំមកកូនលេបហើយបងលេបដល់20គ្រាប់បានកូនខ្ញុំវាបកាច់ខ្ញុំបញ្ជូនមកពេទ្យហ្នឹងហើយចុះបងឯងឈួតចឹងឲ្យកូនលេប៉ារ៉ាដល់20គ្រាប់វាមិនបកាច់តើឡោតអីបងកូនឡូវរៀងធូរទីហើយតាទីទៀតខ្ញុំចេញទៅហើយបងឯងជួយហូតទីបងកុំឲ្យយប់បាទបាទបងបាទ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 ជំរុញភ្ញៀវទីបងកុំឲ្យដល់យប់បង Good morning មើលទៅទឹកមុខស្រស់ស្រាយដល់ហើយបងបងប្រហែលជាប្លែកកន្លែងហីបងតែនោះមានខ្មោចបងហើយមានខ្មោចមកពីណាប្រហែលជាបងឯងប្លែកកន្លែងចេះសម័យសម័យហ្នឹងបងខ្មោចមានពីរប្រុសមួយស្រីមួយអូបងហើយបងមកពីពួកបងឯងអស់កម្លាំងពេកហ្នឹងចាំទេបងព្រោះខ្ញុំចាំភ្ញៀវខ្ញុំមកដែរចាំល្ងាចទៀតណាបងហើយខ្ញុំសង្ឃឹមថាបានលុយហើយអត់អីបងល្ងាចក៏ល្ងាចឡូវសុំទៅសិនហើយពូឃើញខ្មោចហីបងបាយតែទឿនគេមើលដល់ដែរអាឡូបងបាយចេញមកដល់ដែរអូបាយចេញមកហូតទីបងហូតទីកុំឲ្យយប់បាទបាទបងបាទអញរកពួកឯងតឃើញអាមែនពួកឯងអត់ទៅយាមជុំមេមករោងចាស់អត់មានសងសុកយាមកម្មកលួចស្បែកជើងខ្ទេចខ្ញុំសុំច្បាប់មួយថ្ងៃមកមេជាប់គប់ជេផ្ទះហើយឲ្យពួកឯងបានឯងប្រឹងម៉េះចំណេញបានជិត20000ដុល្លារដែរមេអញសុំចូលមួយដែរកែលោសល់លុយទិញម៉ូតូអសង្កូរ៉េមួយជីឡូមេសុំចូលដែរមេ4លេខគួយបងអត់សេះមិនណាកាពីកែលោយប់នឹងគេមកតតគឺបានគ្នា4នាក់អាមិនមកអញចូលមួយដែរនឹងច្រើនចែកគ្នាណាមួយយាមតែឯងដែរខ្ជិលយាមឲ្យតកែយាមខ្លួនឯងហងចាក់គាត់សោះបាទមេមេណាមានកូនខ្ញុំខ្ញុំភ្លេចកូនមេអើពួកឯងចេះដឹងកូនមេអញ្ចឹងល្អហើយនិយាយពីថាផ្ទះគេមានបន្ទប់ទឹកឯងអញដូចឈឺពោះដល់បន្ទប់ទឹកមានតាបេដល់ផ្ទះតែខ្ញុំគិតថាបើមេទប់បានទប់អត់ណាអាណាទប់អាចមែនអានេះខ្ញុំសង្ឃឹមថាមេខ្មោចអត់លោកចុះអូពួកនេះមកជួបថ្នាំនោះហ្នឹងចូលមកឆ្លើយជុំយ៉ាប៉ាវ៉ាល់អនេះអេនិយាយបានន័យថាម៉េចអញ្ចឹងបាទខ្លាចក្មួយសោះហើយបងមកពីណានេះបានជួបតាមដល់ហ្នឹងបងជុំយ៉ានេះមួយម៉ាត់ជួបពីរម៉ាត់ជួបហ្នឹងបត់កលើម៉ូតូឡូភ្នែកអញខ្មៅមកវិញអញខ្មោចលងអត់បានទេមកពីពួកឯងជួបតាមផ្ទះខ្មោចខ្មោចលងហ្នឹងម៉ែទៅទ្រាំលេងបានអាបេឲ្យទៅទិញពងទាយូរនោះយូរហើយនឹងនិយាយហេបបាយអត់អឺបងស៊ុយកុំប្រកាន់ក្មេងអីក្មេងអត់ដឹងអីទេតោះទៅវិញអូតែស្អាតរបស់វារហូតមកកុំតោះបោកតោះសួស្តីកញ្ញាខ្ញុំឈ្មោះទុំខ្ញុំឈ្មោះគុនធាគុនធាលងសាហាវខ្ញុំប្រាប់អូនពងធ្វើអីអូនពង ងលៀបស្នេហ៍អូនឯងណាគេអូនម្ចាស់ផ្ទះចុះបងឯងណាគេបងបងមេសនសុកមេអាបីណាហ្នឹងហើយបងឯងមករកអីចោបងបងមករកអូនមកអីពេលថ្ងៃចឹងចាំយប់ចាំមកអូខេអូនយប់ហ្នឹងបងមករកអូនមិនធម្មតាម៉ែវមិនធម្មតាមិនធម្មតាអូយមិនធម្មតាមិនធម្មតាម៉ែវមិនធម្មតាបេមែនអីដែរអញមិនអីអាចចឹងតាបានពួយអត់ទៅធ្វើការអញយល់ហើយអេនិយាយថាស្អីស្អាតហ្នឹងឈ្មោះអីអូនាងឈ្មោះគុណធាមេគុណធាចាំតិចចឹងអញទៅផ្ទះទៅយកវ៉ាន់មកដែរដល់អាវសនសុកចេញប្រហែលជាគាត់ខ្មោចលោកទេមើលទៅហៅឡូបងយកបែបបងបាយម្ដងណាយបាយមើលខ្ញុំមកដល់ពាក់កណ្ដាលផ្លូវហ្នឹងស្រាប់តែពេទ្យចាក់កូនខ្ញុំថ្ងៃមិញហ្នឹងប្រកាច់ហើយចាំមិនបានទៅប្រកាច់ពេទ្យវិញបងអើយកូនខ្ញុំវាជាហ្នឹងស្រាប់ពេទ្យទៅដាស់កូនខ្ញុំមកចាក់ថ្នាំមកងុយដេកមិនហើយធម្មតាក្មេងវាឈឺបងវាភ្ញាក់វាជំរាចពងពេទ្យបែកប្រកាច់ពេញពេទ្យទាំងអស់អឺហើយកូនមកឯងក៏ចង្រៃមកម៉េះហើយចុះលោកបងឯងនៅណាខ្ញុំពុំនៅពេទ្យអឺហើយចុះថ្ងៃហ្នឹងបងឯងបានមកអត់ចុះតើបងតើទៅយប់ហ្មងបើត្រូវតែតែទាំងយប់ហ្នឹងហ្មងអូបងឯងមកទាំងយប់ហ៎បាទបើមកទាំងយប់ខ្ញុំចាំចាំណាបងចាំដែរហ្នឹងហើយហ្នឹងហើយបាទបាទបងបាទបងបើសិនជាគេអត់ទាន់មកតែងទេមិនបានទៅដីហុកចាក់សិនណាបងថាគេមកឡូវហើយហើយចុះបើយើងទៅបាត់គេមកជួបយើងហើយជួបខ្មោចគេមកលេងទិញហើយលុយម៉ឺនជាងចោលបងស៊ុយខ្ញុំគិតថាបើឯងគួរតណាត់គេស្អែកពេលផឹកវិញហើយកុំបន្ថយមួយខ្មោចត្រូវតែបន្ថយវិញតែយំទីគេមកហើយណាមួយមេឆ្លុយមកទៀតគ្នា4នាក់ខ្មោចលេងលងហើយយាយអាម៉េចបាទទីគេមកដល់យាយឲ្យខ្ញុំអស់មកហើយចាឯងមិនទាន់គាប់តាចុះយាយឆ្លាប់កាលចុះទីអាចស្អីគេនេះយាយអ្នកមកនៅផ្ទះហ្នឹងណាប្រហែលជាខ្មោចបងផៃលងហើយភ្នែកខ្មៅខ្មៅគ្រប់គ្នាចាំមើលស្អែកយាយទៅមើលចៅបងគាត់បោឲ្យហើយគាត់ហៅដល់គេបោនេះនេះអាបីហ្នឹងកូនចៅយើងទាំងអស់ហើយផ្ទះហ្នឹងពួកខ្ញុំពុំគុកជេចំណេញចិត្ត20000ដុល្លារបាទខ្ញុំឈប់ធ្វើសន្តិសុខហ្នឹងហើយគាត់ដាក់គេអឺពូដាក់រំតោដប់ហើយផ្ទះហ្នឹងទៅគេប្របាទ7ពាន់ទឹកដីទឹកផ្ទះអឺទឹកដីទឹកផ្ទះ7ពាន់បាទពុទ្ធោហើយដីផ្ទះបណ្ដាដីហ្នឹងបាទអឺពូសុំមើលផ្ទះទៀតអឺបារាយអើយហើយឈើដូរឡើងល្អល្អអឺពូសុំឡើងទៅមើលលើទីខ្ញុំកថាដូចបាច់ទេពូអត់អីពូសុំឡើងមើលទីយប់ណាពូឲ្យដេកនៅក្រៅហ្នឹងឯងឯងសុំដេកនៅបន្ទប់ណាឯងមែនទេបាយទេពូឲ្យដេកក្រៅហ្នឹងឯងអឺហើយមើលឈើគេសដូរល្អល្អទាំងអស់ឯងក៏លក់ធូរម៉េះវ៉ៃអូនឯងដោយសារតែអូនឯងពួកយ៉ាងមកពីអូនឯងលេអាញអឺអឺអាបាយពូអត់មានរឿងអីទេពូទៅសិនណាពូនេះត្រូវខ្មោចលោកឯងចុំអីទៅណានៅនេះក៏អត់ឃើញអូនអត់លៀបស្នេហ៍ទៀតទេចុះអត់អូនពងសិតសក់អូផ្លិចលិចលៀបស្នេហ៍អូយរុលរៀលហ្មងមក ចក៏ឯងស្រីទេហាស្អាតប៉ុណ្ណេះហើយវាដល់តែខ្មោចលងអីបងតោះទៅមើលមេមើលតិចខ្មោចលងងាប់មកសំលេងគេអ៊ីអ៊ូអ៊ីអ៊ូណាឯងបើកមើលតិចខ្មោចលងមេងាប់បងមេខ្មោចไปកគ្នាបងវីវប៉ះរបស់ពិតខ្មោចប៉ះមេសំសុកអញអីបាក់ខ្មោចយ៉ាងណាអូនឯងដោយសារតែអូនឯងគ្រប់យ៉ាងមកពីអូនឯងណែហើយនាំនេះរឿងអវ៉ាន់ចេញតាខ្ញុំអត់ចង់រឿងអវ៉ាន់ចេញតាខ្ញុំចង់តាស្រោចទឹកម្នាក់មកធុងហើយខ្ញុំនៅនឹងទៀតចូលឯងឈួតអត់ម៉េចមួយលងទៅចង់នៅទៀតតាបើយើងស្រឡាញ់ប្រពន្ធខ្មោចខតាហើយចូលឯងឈួតមែនយកខ្មោចធ្វើប្រពន្ធខ្វាយស្រីខ្មោចមែនតាតែសាច់សខ្ចីអញយើងមិនធ្វើអីវាផងវាលងប៉ុណ្្នឹងហើយចុះមកវាស្រឡាញ់ប្រពន្ធវាទៀតកាលវានៅរស់វាប្រច័នប្រពន្ធវាណាហើយចុះតម្រាំឯងស្រឡាញ់ប្រពន្ធវាទៀតឯងវាសម័យទេវើយគិតឡើងវិញហ៎បងបងខ្ញុំគិតថាយើងគួរធ្វើសតសុកវិញហ៎បងណែអ្នកទេមផ្ទះមកដល់ពាក់កណ្ដាលផ្លូវវើយលក់បានលុយជប់លៀងអស់លុយចាំមកធ្វើសនសុកវិញនេះឯងគ្រាន់ប្រាប់ទេអ្នកមកនៅផ្ទះហ្នឹងខ្មោចលងធ្លាក់ខោទាំងអស់នេះខោវាបងហើយបងគិតអីទៅស្រឡាញ់ពូនខ្មោចមកពីឯងឃើញតែខ្មោចណែបានឃើញផ្លូវខ្មោចហៅឡូបងបងឯងចេញមកដល់ពាក់កណ្ដាលផ្លូវអូបាទបងបាទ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 អេថ្ងៃនេះយើងបាច់នៅដល់យប់ឯងបានលុយចាយតែឡូវហ្នឹងចឹងបានន័យថាការខំប្រឹងប្រែងឲ្យខ្មោចលោកចិត្តងាប់ចិត្តរស់របស់យើងចិត្តបានសម្រេចអីបងអាឡូវតកែរោងចក្រទេម៉ែទៀតឯងប្រាប់ឯងតាមត្រង់មើលលោកផ្ទះចំណេញឲ្យឯងបានលុយនៅបានមកចូលក្លឹបចូលការ៉ាអូខេចូលក្លឹបចូលការ៉ាអូខេដល់អស់លុយបានចូលធ្វើការវិញអូខេអាឡូហៀពួកខ្ញុំសុំច្បាប់ឈប់ធ្វើការមួយខែហៀពួកឯងមិនដាក់ច្បាប់មួយខែទេដាក់ម៉ែជីវិតមកដល់អញមកចឹងហៀឯងមករងងាប់ស្អីទៀតពួកឯងអត់យាមនឹងកម្មកររស់ទៅពលលោកចាក់យកអស់ហើយហ្នឹងអញមកចឹងចេះសួរភ្លឺទៀតអាបើភ្លឺមកពីពួកឯងអត់យាមហ្នឹងឯងបានទេតបានសុកចប់អឺផៃអើយផៃយាយសដោះចៅណាយាយជំរាបសួរយាយលើកដៃថ្វាយព្រះចៅយាយយាយជាយាយរបស់ផៃផៃណាយាយផៃលោកម៉ែរាល់យប់ហ្នឹងអូអញ្ចឹងគាត់ចៅយាយចុះចាតោះជូនយាយទៅអុជធូបចាផៃអើយផៃឈប់លោគេដល់ចៅយាយយាយប្រាប់គាត់ថាពួកខ្ញុំមកជួលផ្ទះនៅធម្មតាទេចៅអើយចៅគេមកជួលផ្ទះនៅធម្មតាទេយាយឯងចាក់ចូលវាទៅយាយយាយយាយ តិចប៉ារ៉ាអញលេបតិចប៉ារ៉ាអញលេបយាយខ្មោចឡងលេបប៉ារ៉ាមិនបានចឹងបានថាផ្ទះមកឲ្យយាយឯងលក់ធូរធូរថ្លៃទៅតែមានគេមិននៅចៅយាយឯងនឹងចាប់ជាតិអើយពួកឯងចាឲ្យលក់លក់មិនដឹងប្លង់នៅណានៅណីផងហើយគេមិនហ៊ានទិញព្រោះតែចាំបានពូលក់7000ហ្នឹងខ្លាចតែអ្នកទិញទៅលក់តបានលក់អត់ចេញយេយឲ្យភូកសួងផៃមើលថាគាត់ទុកប្លង់នៅណាឲ្យឯងសួរបីទៀតបើពីឡងឯងដែរហ្នឹងហៅឡូបងបាយម្ដងណាហើយមេចិត្តជប់ទៀតហើយណានេះមកដល់ពាក់កណ្ដាលផ្លូវបងអើយឡានដៃកង់បាទហើយហើយចុះបងបើកឡានមិនបើកដល់ថាដៃកង់ខ្ញុំវានឹកឃើញថាបងឯងប្រញាប់ខំជួនឡានលឿនដៃកង់មិត្តម៉ែវាឥឡូវពុំមកជាងសាបងហើយពេលណាហើយចុះជាងគេថាផែម៉ោង6ម៉ោង7ហើយបងអញ្ចឹងយប់ទៀតហើយបងអូបាយកំភៃយប់យប់ទៅតិចសួរនិយាយគ្នាតែយប់វាខ្ញុំខ្លាចណែឯផ្ទះមានបញ្ហាមែនបងអូអត់មានអីបងអត់មានអីអត់មានអីបាទមានអីកំភៃបងយប់ចាំនិយាយគ្នាបាទបងបាទអត់អីបងចឹងមកតាមស្រួលមកចឹងបាទបងបាទមកងាប់ពួកឯងប្អូនដាក់កលឹះចិត្តចិត្តវើយកុំ យវាមិនលេងទៀតហើយអាម៉ែអាអ្នកថាមកតែងគឺថាឲ្យចាំសិនឥឡូវមានអីចាំហ៎បងមុនហ្នឹងខ្ញុំគ្រាន់ប្រាប់បើចង់សុខខ្លួនណានាំគ្នារើវ៉ាន់ចេញតិចថាមិនបានប្រាប់គុនធាគាត់ស្លាប់យូរណាស់10ឆ្នាំអីតែខ្ញុំនៅទូចអញ្ចឹងប្រហែលជាគាត់មានរឿងអីតាក់ទងមួយផ្ទះហ្នឹងឯងបានគាត់អត់ចាប់ចេតនាផ្ទះរបស់គាត់ប្រហែលជាគាត់មិនចូលចិត្តឲ្យអ្នកគេមកញ៉ៃញ៉ៃឯងនាំគ្នារើវ៉ាន់ចេញអឺគុនធាអញ្ចឹងគាត់ស្លាប់ដោយសារអីយោពួកគាត់ស្លាប់ដោយសារចងកខ្មោចចងកបងសាហាវណាអត់អីស្អែកចាំឲ្យនមុនលោកបងសូត្រតែពី3មេរត់អស់ហើយបងយើងគិតត្រឹមយប់ដឹងសិនកុំអាគិតដល់ថ្ងៃស្អែកតែមិនបានក៏រត់ចោលគ្នាដេអេអាយុអាយុមិនជួយតោះដេកបន្ទប់ផ្សេងក្រែមួយគ្នា4នាក់ដេកមិនលក់ទេពីរនេះចុះមិនពីរនាក់ដែរបើខ្មោចភងលងលងយូរហើយមកអូយលើថ្ងៃណាបងមែនបើចឹងជួយបិទបើកទៅមួយបានហើយអីហើយវាបែកទៅទួយទៅបែវាឡងតែអាចបាត់មកជួយអាយុតារាបាត់ហើយអីជួយតារាខ្ញុំទៅរកគ្នាខ្ញុំបងចាក់លឺទៀតឯងជួយតាគេដែរឯងមិនដេកទៅបងទៅបងឯងគេនឹងធ្វើអីក្រែឯងឯងមិនដេកនឹងអត់បានយើងមកឯងជួយលងគាត់ផងឯនេះគឺមិនលងតែខ្ញុំចឹងវាដេកលក់ឲ្យលងវាតែលងលងឯងណាសពតៈខេណាងកាយកម្មងវាចាកម្មងបតៈខេណាងបតៈខេណាងមโนកម្មងបណៃទីតេបតៈខេណាបតៈខេណានិកាត្វាលលភន្តាតេបតៈខេនេលបងហើយពេលលបងប្រុសព្រំចឹងខ្មោចចេញបាត់ដែរមែនលបងមើលទៅដូចជាអត់ចេញទេញោមមានហៅគ្នាមកថែមអឺមើលលបងមានសងនិកាអាឡូបងបាយម្ដងណាយយប់ទៀតដែរបងអធិស្ឋានបងអើយម្សិលមិញថាធ្វើឡានហើយទៅជួបបងឯងស្រាប់ប្រពន្ធទេមកតកូនឈឺខ្លាំងទៅពេទ្យឥឡូវពុំនៅពេទ្យឡើយបងនេះតែមិនទៀតទេបងកូនខ្ញុំវាឈឺតែមិនដឹងឈឺស្អីពេទ្យអត់ដឹងដែរណាតែអីបងតិចទៀតហើយជួបបាយភ្លាមបាយដឹងជួបបាអត់ហើយអាម៉េចចាបងឯងនឹងមានខ្មោចមែនអូអត់មានទេបងអត់មានទេអីបងអត់មានផងបាយភ័យហ្មងខ្ញុំអត់ចេះកុហកណាបងខ្ញុំថាទៅគឺទៅហើយឥឡូវចេះបងជួបដល់ស្អែកជួបស្អែកមិនទៀតទេបងបាទបងពុនងូទឹកហើយស្អីទៀតហើយអញអីអីមកដេកអីណានៅបន្ទប់ឯងដេកអត់អីបងគេបងគេខែមួយចៀតពេកដេកនេះបានជួបគ្នាអីចេះខែលបងសូត្រមុនប្រុសព្រំហើយហើយបាយភ្លេចសោនិកាលបងហើយថាគេបរត់ទេវាបោថែបយ៉ានេះវើយអេតែទៅបិទទ្វារចាក់សោបើចង់បានដេកទៀតហ៎ហេកូនឯងអាចង្រៃចាក់សោទៀតអើយអីបងអាខ្ញុំដេកក្នុងឡងហើយខ្ញុំដេកក្រៅតាមឡងទៀតអីឯងមិនដេកអីណាខ្ញុំនឹកឃើញថាបន្ទប់បងឯងឲ្យបងឯងដេកពីអ្នកពុនបងឯងចុះទៅខ្ញុំមកដេកក្រៅនេះចុះឲ្យបងឯងមកដេកក្រៅមកគេដែរចុះអើយមកម្ដងទៅពីរពីរមិន4ណា ហើយបីពីរអ្នកនឹងបាយលោកខ្ញុំស្ទើរមែនបាត់ហៅពីរអ្នកមកថែមទៀតទៅហើយចុះថ្ងៃមិញអាណាគេហៅលោកបណ្ដេញពួកឯងហើយចាំមិនបាយទួតែខ្ញុំចឹងបែបសួរបងនេះខ្លៅអូនជួយលោកអត់បងហើយឯងចង់មិនចុះបាយអូនអត់ចេះបដៅអីប៉ិនសោះចេះដល់លោកគេអស់ហើយណែអូនធွာអញអូនធွာណាក៏ដូចអាចចេះទាំងអស់ទៅមួយកបាលព្រោះលោកតែអាចមួយហើយចេះអញដែរអាចចេះទាំងអស់ទូទៅបែវាមួយកបាលលោកតែអាចមួយអូនឯងគួតបានអាយុពីនឹងផែខ្មោយលងទៀតហ៎លងខ្ញុំមួយដេបងដេឯងមិនភ្នែកដេកអាដាលោកអីលោកមិនខ្មោចបែអញអូខេផងតែសម័យថាថ្មនេះបងវាណែបាទមន់ភ្លើងឡាគីឆ្ងាយណាឆ្ងាយខ្លាំងអូយជាតិបងហើយវាបាច់ឯងសម័យតែនាំអញទៅសម័យផងគាត់តែឯងសម័យខូចតែអានេះគាត់ដល់មកគាត់តោះយើងតែប៉ុណ្នេះឲ្យបាត់នេះពេញភ្នែកហើយអញឆ្ងល់យូរហើយរឿងនេះអាការហ្នឹងឲ្យតែម៉ោង10ខ្មោចចាស់លាយអញ្ចឹងវិញដោយសារតែអូនឯងរឿងគ្រប់យ៉ាងដោយសារតែអូនឯងមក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 អាបៅមកជួយទៅពេទ្យពេទ្យជួយកូនចៅខ្ញុំផងអានឹងវាត្រូវខ្មោចលោកវាធ្វើការល្អទៅយាមរោងចក្រលួចស្បែកជើងខ្ញុំរហូតបើមើលតាមចង្វាក់បេះដូងដូចជាមិនអីទេចូលអ្នកជំងឺដូចយើងបាក់មកម៉េះបេះដូងរបស់ខ្ញុំតាអើយហើយបងឯងឈួតមែនខ្ញុំដាក់តាមដានអ្នកជំងឺនេះហើយបើដាក់ដៃបងឯងវិញអាបៅអើយវាចិត្តងាប់ណាគាត់មិនអីនេះសំណាងដែលយកគាត់មកពេទ្យទាន់តែទូគាត់កើតអីក៏អត់អីដែរបានន័យថាម៉េចពេទ្យបានន័យថាឥឡូវហ្នឹងខ្ញុំកំពុងតែបង្កើតសេវាកម្មបើកមានមួយឈុតយកកាត់មួយស៊ីមួយមកកុំឲ្យបាក់រឿងដុតពេទ្យមើលគាត់សិនមកកុំឲ្យគិតរឿងហ្នឹងអត់អីដាក់សរោមគាត់ប្រហែលជា10នាទីទៀតលេងអីអានេះវាមិនអីពេទ្យចឹងតាបាញ់រកអ្នកលងមួយគ្មានក្រមីបងអញទៅលេងរួចហើយយប់មិញឯងមានអារម្មណ៍ថាខ្មោចមកឈរក្បែរអញបងបើទៅលេងរួចពួកយើងបោះបងចំណេញប៉ុន្មានក៏មិនស្មើនឹងជីវិតដែរអត់សំខាន់ណាពួកឯងត្រូវតែលក់ឲ្យបានបើលក់អត់បានណាមានរឿងធំហើយបងស៊ុយអញ្ចឹងបើឯងសម្រាប់ពេទ្យម្នាក់ឯងណាហើយពួកខ្ញុំនឹងសម្រេចផែនការមួយនេះបងអើយបង Hello បងតណាអស់គេនៅផ្ទះបងអើយបងបងចុះពួកគាត់តណាអស់ចុះឬមួយគាត់មិនទាន់គ្រប់ពីដីទេបងអើយបងបងបងអើយអើយបងអាប្លោប្លោអូពូអីពូមកទៅពុយលុយចឹងទៅអាមីកាន់ធូអឺប្លោកអញហើយខ្ញុំនៅណានឹង អូអានេះវិញហើយ ឯងមិនភ័យខ្មោចលងភ័យឡើងស្លប់ឯងទៅពោះទឹកឲ្យមិញហ្នឹង អូខ្ញុំនឹកឃើញហើយអាឡូពួកអាងប់មិនក៏ហែងឃើញរឹកអនមកមកឯងថោកជើងឆ្កែទៀតឆ្កែបបុតតោវាចេះព្រុសដែរឯងចុះឯងមិនព្រុសប្រាប់អញតិចទៅថាបងចេះខ្ញុំអត់ទិញទេខ្ញុំទៅហើយពូហើយខ្ញុំមិនរត់ទៅណាអូខ្ញុំស្មាពួកបងឯងរត់អស់ហើយអធិស្ឋានបងអើយអធិស្ឋានអាយយប់ណាយប់ដល់បើគេអត់បោទៀតណាយើងក៏មកថុយដេកដែរយើងទៅដេកពេទ្យមួយបងសុយណាហើយចុះបើយើងទៅបានហើយម្ចាស់ផ្ទះគេមកដល់ហើយដល់សែងបងសុយថាម៉េចសុយចូលពេទ្យរក្សាផ្ទះហ្នឹងណាដាច់ខាតត្រូវតែបានលក់ឯងខំបោះបង់ការងារដើម្បីមកតាមពួកឯងអាឡូបាទបងបងមកតាម location ហ្នឹងមកដល់ហើយបាទបាទគេមកយីទីបំផុតអញបានស្គាល់លុយម៉ឺនហើយតែវាខ្មោចលោកគេងាប់អូម៉ែខ្ញុំចេះភ្ញៀវរស់ហ្នឹងគេដឹងថាផ្ទះហ្នឹងមានខ្មោចតែគេគុកចេះលក់ឲ្យភ្ញៀវមួយទៀតហើយអូនយើងទ្រាំនៅផ្ទះជួលលឹកសិនណាតាតិចទៀតទៅយើងមានលុយទិញផ្ទះយើងលែងបាក់ហើយអើអូនហើយហត់ទិញផ្ទះមែនអូអានេះមុខសញ្ញាមួយទៀតហ៎ពូទឹកដៃទឹកផ្ទះហ្នឹងបើថា7000ខ្ញុំយកឥឡូវបាទមកចឹងរាប់លុយមកអញ្ចឹងបាទហេចុះពួកគាត់អូអូគាត់ជួនៅទេបងឯងទេបងដេញចេញមកអូភ្ញៀវខ្ញុំដាក់គេបោណាមិនព្រោះឲ្យធ្វើនិយាយពុយលុយចឹងហ៎តាមពិតគាត់ដាក់ម៉ួយដែរណាឥឡូវចេះផ្ទះហ្នឹងខ្ញុំដាក់ឲ្យដេញថ្លៃហើយបើនរណាហ៊ានឲ្យលុយមុនណាខ្ញុំលក់ឲ្យហ្នឹងហ្មងឥឡូវចេះខ្ញុំជប់ទៅដាក់ប្រពន្ធទៅបោហើយផ្ទះហ្នឹងបើត្រូវថ្លៃផ្ទះយប់ហ្នឹងបងបាទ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 អូកន្លងវិញបើគេដឹងថាផ្ទះបងឯងមានខ្មោចគេទិញទេតែបើពួកខ្ញុំទិញបើភ្ញៀវត្រូវពួកខ្ញុំដឹងប្រុចអញអញថាដូចខ្ញុំថាអញ្ចឹងបើពីណារាប់លុយមុនណាខ្ញុំលក់ឲ្យដល់ហ្នឹងហ្មងថាឥឡូវនឹងផ្ទះហ្នឹងគេទិញហើយឥឡូវយើងជួបគាត់មេដៃមកដើម្បីខ្ញុំទៅប្រាប់គេថានៅតមានអ្នករករឿងទេហើយចុះឯងបខំឯងក៏បខំដែរបើលក់អត់ប្លង់ផងឯងលក់អត់បាច់យីអត់ប្លង់អត់ទៅអត់តែមានស្នាមមេដៃយាយឯងគេទិញហើយហើយចេះឯងបខំឲ្យលក់ដែរចង់ឲ្យវាលងងាប់មែនយាយអើយពេលលក់ផ្ទះហ្នឹងបានណាយើងចែកគ្នាម្នាក់ពាក់កណ្ដាលហើយយាយឯងយកលុយធ្វើបុណ្យវាខ្លះទៅវាលែងលងហ៎ហើយគិតតែពីរឿងលុយហ្នឹងបងយាយអើយផ្ដិតមេដៃមកទាន់ចៅយាយអត់នោះហើយចុះអាពីនោះទៅណាវាយកផ្លែឈើសែនខ្មៅកផៃហ្នឹងសែនស្នេហ៍អោយចឹងបានលោកខ្ញុំថ្ងៃមុនលៀបស្នេហ៍បងខ្ញុំកាលនៅរស់គាត់ចូលចិត្តប្រើ skin care ចឹងហើយយូរយូរខ្ញុំយកមកសានគាត់ម្ដងណាមួយថ្ងៃនេះថ្ងៃសល់ហ៎គុណធាខ្ញុំឆ្ងល់ថងថាអត់ទៅពេលគាត់លោហើយដល់ម៉ោង10គាត់ដឹងថាលីទៅបាត់មកហើយលឺសលេងឆ្លោះគ្នាឡើយនេះមិនចឹងណែខ្ញុំចង់ឲ្យពួកយើងមកខានគាត់ទៀតទេយល់ទេឆាប់ប្រើបានចេញបងផៃបងធឿនសូមបងទាំងពីរទទួលបានផងចុះពួកគាត់ស្លាប់ឡងពេលម៉ោង10អ្នកធ្លាប់មកជួលអ្នកណាណាក៏និយាយដូចយើងចឹងដែរប្រហែលជាចឹងហើយអត់ទៅដល់ពេលម៉ោង10នៅតែលេងទៅបាត់ហើយអាយុអ្វីគេសាររីគេសែនផ្លែឈើហ្នឹងហើយហួចអីចុះស្អីគេប្រអប់ប្រអប់ដែរតែស្គាល់លេងទៅអប់ស្នេហ៍ចុះបេខ្ញុំទៅចោះឃើញខ្មោចស៊ីដល់ហើយនេះណែអូនញ៉ាំបងបោយស៊ីស៊ីខ្លួនឯងហ៎ងាប់ដល់ខ្មោចឯងងទៀតអេចាខ្មោចស៊ីអាក្រក់បើផេ ពួកអស់ដឹងលក់ផ្ទះដាច់នៅអញតិចមកទិញមែនហ៎ពួកឯងចេញផ្ទះនេះឯងទិញយកមុនហើយអូនសម្លាញ់ចេញមកថ្ងៃនេះយើងសម្លាញ់ក្តីសប្បាយមួយហើយផ្ទះមួយកូនឡានមួយអូយដូចរើបានចឹងបងពួកឯងលឺអត់ឆាប់រើបានចេញផ្ទះនេះឯងទិញយកហើយចូលរួមសោកស្ដាយផងផ្ទះនេះបងទិញហើយបងខ្ញុំប្រាប់ឲ្យតាមត្រង់ផ្ទះហ្នឹងមានខ្មោចពួកឯងក៏លេងសើចបងបើផ្ទះហ្នឹងមានខ្មោចមែនស្មាពួកឯងនៅបានពួកក្បាលបែកបងមានខ្មោចមែនខ្ញុំយល់ពុកបែររត់តាក់ស៊ីដឹកពួកខ្ញុំមកបើប្រាប់បាយតាមត្រង់បាត់បត់ចង្រៃហីហើយចង់ទិញតែអត់លុយត្រូវអត់បើវាមិនជឿឲ្យវានៅបញ្យប់សិនអអូនសម័យនេះសម័យ AI មានខ្មោចមកពីណាពួកឯងឆាប់រើបានចេញអឺហើយគេហត់ប្រញាប់ទៅណាអត់កើតទេប្រាប់អង្គស៊ុយសិនចូលអានេះទេតមួយដេកពេទ្យចូលណាទេមកទូរស័ព្ទរោអាឡូអ្នកជំងឺសុខសប្បាយឥឡូវគាត់ពុំគេងកុំខានគាត់បាទផៃជាងស៊ុយអស់កម្លាំងខ្លាំងហើយពេលថាកុំខានគាត់ឥឡូវគិតធ្វើម៉េចបើគេដៃយើងចេញនេះហើយបាច់គិតអីទេតែទៅគេរត់ចេញខ្លួនឯងបើចឹងយើងអង្គុយចាំមើលគេរត់អីចឹងអើយផ្ទះនេះគួរខ្លាចចាអូនហើយวันนี้បងសាក់ពុកថ្មីអូនទៅខាល4ហើយផ្សិតត្រជាក់មួយហើយពុកនេះតូដានិយាយពីថាចំណេញហ្មងណាតែបងផ្ទះនេះដូចស្ងាត់ណាស្ងាត់ចឹងទៅបងពេញចិត្តដល់បន្ទប់ជួលថ្ងៃបងទឹកចិត្តណាគ្មានលើកអីមកអេអេអូនតែខែមួយអញធ្លាប់មើលសិនមេកុំធ្វើចឹងអសិលធម៌កុំនិយាយរឿងអសិលធម៌មកអញលោកមើលដែរបងអូនបន្ទប់នេះស្កាត់អត់មានលឺសូរសំឡេងឡអីអាឡូពូផ្ទះនេះបបលុយឡូខ្ញុំយកអូនឪពុកនេះទន់បងអត់ប្រើស្រោមទេប្រពន្ធអាចបងបងឯណាគេខ្មោចខ្មោចបែអើយខ្ញុំថាបើចាំរឿងប្រវិចទេតែនេះរត់ខ្លួនឯងជាប់មែនអាអ្នកទិញផ្ទះម៉ោង9ជាងឯងអត់ទាន់ឃើញមកដល់ផងទម្លាក់ location ហើយហ្នឹងតោះដេកចាំហើយសារនេះហាមដេកបែកគ្នាខ្ញុំរកចាប់ពីដល់យូរហើយតោះឆ្កាញ់ដាស់ចៅអើយឆ្កាញ់ដាស់យាយយាយ ផ្ទះគេធ្វើយាយមកយាយផ្ដិតដៃមកផ្ដិតដៃមកផ្ទះគេធ្វើអើយផ្ដិតដៃមកយាយអីផ្ដិតដៃមកផ្ទះគេយកអើយមកគេហៅទ្របលុយយាយមកយាយផ្ដិតដៃមកនៅឆេមធំដល់ណាទៀតណែពូផ្ទះហ្នឹងគេត្រូវហើយយាយផ្ដិតដៃមកដល់បានហើយ7000ឲ្យអាចស៊ីបាយសិនមើលពូហើយដល់គេទិញផ្ទះជួបបងពូមិនខ្វល់ថាណាគេទិញទេសំខាន់ឲ្យយាយផ្ដិតដៃប៉ោចមកគេអូខេហើយហើយធ្វើអីធ្វើទៅអញដឹងឮទេហើយដឹងអភ័យស្រាប់ហើយក៏ទៅយាយនេះតើយកលុយដាក់នៅមុខមកផ្ដិតដៃឲ្យមើលទៅយប់នេះនឹងចាំលោមើលថារឿងហ្នឹងវាទៅយ៉ាងម៉េចមិនបានមិនស៊ុយឃើញឲ្យស្លាប់អាអូនអាអូនទិញផ្ទះអាអូនអាអូនអើយអាអូនចុះអាអូននឹងមានឡានមែនឃើញឡានហ៎អាអូនអាអូនអើយអាអូនអាអូនណាបងសង្ឃឹមថាយប់នេះខ្មោចអត់លងចោះបើម្ល៉េះអាចសដាក់សង្ហាលហើយលងទៀតអាដេកក្នុងបន្ទប់កឡងអាដេកក្រៅបន្ទប់កឡងអាចមកជួអាចកឡងហើយជួអាមួយដេកពេដល់មិនហើយឯងខ្ញុំធ្វើមិនដឹងមិនខ្ញុំនៅនេះដែរហ្នឹងដោយសារតែបងឯងលោកគាត់ហ្នឹងចូលពួកឯងអត់ទៅមើលវាចុះមិនបាច់ទៅមើលគេមានពេទ្យមើលគេទៅរឿងផ្ទះនេះគេត្រូវថ្លៃគ្នាគ្នាតែមកវិញទៅចាប់ជាតិទៅចាប់ជាតិអត់កើតទេហើយមិនបានកើតរឿងអាចចូលទីខ្មោចហើយចុះខេងបងឯងខ្មោចអត់ដល់គ្នាបងឯងគួយតោះចុះឯងមិនទៅបើកគេគួយទ្វារមានកាយឯចុះឯងអាចយូរម៉ែចូលមកបាក់ចូលមកសម័យថាអូនខ្មោចពុំលៀបស្នេហ៍អញសេរីនឹងមកយប់នេះដល់តែខ្មោចលងទៀតហើយឯងនឹកធ្វើម៉េចហើយនឹកឃើញហើយកូនចៅសុំសំពះបានទំហឹងសុំឲ្យយប់នេះកូនចៅនេះបានស្ងប់សុខចោះកុំឲ្យខ្មោចលងតែប៉ុណ្ណេះដេកលក់ស្រួលទេអាចបោទៀតហើយអញអើយហើយពួកឯងកាលចេញសោះតែខ្ញុំសួរមកឯងបាត់ត្រូវកាលទៅចាប់ជាតិរឿងអាចអ្នកបូតាសាបេកោវេតោអរិហតោសាបាសាមពុទ្ធជុំអត់ខ្លាចធัวផងធัวក៏អញគោរពដែរបងបើលោកអាមួយទៅក្រៅខ្លះអានេះប្អូនឲ្យប្អូនបានសម្រាប់ផងណាអាចចង់លងឯងអញ្ចឹងបើឯងលងតាមសប្បាយប្អូនសុំដេកឯណានេះប្រយ័ត្នអាចកាប់តែអាចមួបោខ្មោចក៏អាចកាប់ដែរចុំយ៉ាចុះប៉ះបិទភ្នែកឲ្យបើវិញឃើញខ្មោចនៅមុខគិតមិនហ៎ឆ្លូនឆ្លូន ដល់ឯងស្រែករឿងអីអាមួយនោះមិញវាមួយទឹកជ្រូកផ្សែងអូនឯងមើលផ្លោងវាអូនអត់តាំងចិត្តទេ អូនឯងដោយសារតែអូនឯងឬគ្រប់យ៉ាងវាមកពីអូនឯងតោះពួកយើងដេកជុំគ្នាអ្វីដែលខ្ញុំឆ្ងល់ខ្ញុំបានឃើញហើយ ស្អែកខ្ញុំនឹងរកចម្លើយថាមកពីមូលហេតុអីណាគេបើប្អូនហ្នឹងតិចមកសុយយោសុយសុយគឺអញជប់មិនអត់បានអីទៀតអីយើហើយជួយឲ្យធំថេដល់ពេលដែរទៀតគឺខ្មោចលោះតគ្រប់គ្រាន់ដែរបែទៅអញទៅឲ្យវើយអញលែងស្ដាយលុយអីហៀហៀកុំទៅអីហៀកុំហៅខ្ញុំហៀខ្ញុំគ្មានលុយមួយសេនទេឥឡូវហៀឯងកុំទៅអីនៅនឹងឯងយកតែមួយខែ10រៀលទេដូចនៅចាំផ្ទះឲ្យខ្ញុំអញ្ចឹងកុំថាឲ្យជួលឲ្យខ្ញុំនៅ free ឲ្យខ្ញុំនៅដែរឥឡូវចេះខ្ញុំជួលពួកបងឯងវិញខ្ញុំឲ្យមួយខែ100000ឲ្យតែពួកបងឯងនៅអាឡូបងបើអញ្ចឹងពួកឯងជួលឲ្យពួកខ្ញុំនៅមួយខែ100000មែនណាអូអូអត់ទេចង់គេថាជួលឲ្យនៅមួយខែ100000អេបើអញ្ចឹងអត់នៅទេអត់អីនៅចាំជួយនៅវិញមួយខែ100000 បែខ្ញុំគិតថាយើងទៅធ្វើសល់សុកវិញហីសល់លុយជាងអាចរត់កទេមកប្រហែលជាមានដំណឹងល្អហើយចាំខ្ញុំជប់លៀងអោយហើយខ្ញុំនឹងអោយរហស្សនាមថាវីរៈជនក្លាហានអត់ចេះខ្លាចខ្មោចចឹងតើតាមានបានតសើអូខេចឹងខ្ញុំហ្វូតូឲ្យពូខ្ញុំឈ្មោះមឹមបៅខ្ញុំឈ្មោះត្រីឆ្លូញខ្ញុំឈ្មោះសុកយុទ្ធព្រានក្តាររឹកផោកពូគិតខុសគិតត្រូវអញយូរយូរជួលវានៅវិញហើយបើអាមួយយប់មិញទេលែងលើកបាត់អាយុទ្ធឯងនិយាយទូរស័ព្ទឲ្យខ្ញុំដល់អញមិញហ្នឹងមានដំណឹងល្អមែនអត់ទេពេលទេមកថាបងស៊ុយថ្លៃថ្នាំគាត់អស់2លានអាងាប់ឥឡូវចឹងឯងខ្ញុំទៅខ្មោចលោកសុភាពចង់ងាប់អីដល់ថ្លៃថ្នាំអាស៊ុយ2លានទៀតឆ្លូញណាមួយយប់ហ្នឹងខ្ញុំចង់ដឹងការពិតអញតែបានសញ្ញាបាត់អញប្រូចអញប្រាប់ឯងឯងនៅស៊ូមួយខ្មោច60ម៉ឺនដុល្លារអើយ60ម៉ឺនដុល្លារបើឲ្យអាចចាយដល់មិនសល់ទេណា60ម៉ឺនដុល្លារអូចំរាយអាហ្នឹងអឺឯងចូលឲ្យបើកឡានដែរអញ្ចឹងឯងមើលនេះផ្លាកឡានអស់លីអាថោកមើលតាហ្នឹងមើលអាឡូបងបាទបងផ្ទះហ្នឹងតាអោណៃមែនអាមួយអង្គុយលើកាំជ្រើនិយាយទូរស័ព្ទហ្នឹងបាទបងហើយបងឯងអាមួយអង្គុយក្នុងឡាននិយាយទូរស័ព្ទហ្នឹងមែនបាទបាទបងឯងហ្នឹងឯងសុំទោសដែលធ្វើឲ្យរងចាំជាច្រើនថ្ងៃឥឡូវមកនិយាយច្រើនតោះចូលមើលអានេះបងផ្ទះនេះបន្ទប់ដេកមាន3ហ៎បងសម្រាប់បងបន្ទប់ដេកអត់សំខាន់ទេសំខាន់គឺបន្ទប់ទឹកមិនចឹងបងព្រោះបងឲ្យតែស្វឹងបងដេកតែបន្ទប់ទឹកឯងអូបន្ទប់ទឹកមាន2បងតែមានអាធំមួយឥឡូវទៅមើលឥឡូវមកតោះបែរដែរបងធំអត់ធំធំអាធំអាបងពេញចិត្តបងធ្វើអីណាជួអាចបើយើងលក់ឲ្យគាត់25000យើងចំណេញបាន18000 អញនឹងតែ10000ឯងអីជួយបងក្រោយគេសោះទៀតឡើយបើខ្ញុំនឹងបានសោះបាន10000អេបងសួយប្រាប់ថាម៉េចថាបានលុយមកអត់ចែកគ្នាទេគឺយកទៅចាយផឹកស៊ីអស់ហើយទៅធ្វើសន្តិសុខវិញហើយយល់ទេអើអូនផ្ទះហ្នឹង25000បងយកហើយហាមនិយាយបាត់ដៃក្នុងដៃមួយបងបងសុំមើលបន្ទប់តិចចឹងអូខេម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 េបងហើយគាត់កើតអីហ្នឹងមេខ្ញុំក៏កើតជំងឺបេះដូងចំហធ្លុកអឺលើលោកនេះស្អែគាត់ខ្លាចដែរគាត់ខ្លាចទៅមើលគាត់អីគេបងគឺខ្មោចឡានអានឹងហើយដែលសាយទឹកដល់អញមិញអញចង់ជួបចៅវា អូយរកមកឃើញហើយមិនធ្វើដេកលក់ទេអាថោកតាមេមិនពុំស្លាប់ស្លាប់មិនស្លាប់ទៅឯងមិនខ្វល់ទេឯងសុំជេរវាមួយម៉ាត់អាថោកអូយចុះអាទៅជាអញឈឺម៉េះឯងអ៊ំដាក់ចុះអាមិនបើកឡើងមកភ្លាភ្លឺឃើញអញដើរជើងអធិស្ឋានអ៊ំមិញកូនចៅខ្ញុំបើកបញ្ញាពេកចុចភ្លេចអីវិញអូហើយចុះឥឡូវអ៊ំចង់ទាថ្លៃជំងឺចិត្តហ្នឹងប្រហែល1លានរៀល10000ដុល្លារ50000ដុល្លារឬ1លានដុល្លារអាយចូលមកនេះតែគេហ្នឹងអូអានេះលេទាំងអប់ស្នេហ៍អ៊ំលេបឲ្យធានាថាស្រីដេញអ៊ំរកអាស្រីដេញហ្នឹងចឹងខ្ញុំជូនអ៊ំមកទីហើយជួយអញមិនកើតអីមិញហ្នឹងមិនអញភ័យឡើងស្លាប់តោះទៅមើលផ្ទះវិញក៏តោះអាបេះដូងចំហធ្លុងពិបាកមែនវិញណែបេះដូងចំហធ្លុងយ៉ាត់ងាប់គេឯងកុំបត់អ៊ំថ្ងៃដែលពួកខ្ញុំរកចាប់បានមកដល់ហើយអញគួរប្រាប់វាអត់ទេវិញអេបានស្នេហ៍ងាប់អាណាងាប់អាហ្នឹងចូលយាមានខ្សែចងកទៀតល្មមចងកនេះចំលុយម៉េះបងកុំលេងសើចមើលខ្សែហ្នឹងអីខ្ញុំខ្លាចបងឯងជ្រុលដៃមិនមកទៅមើលក្រោមវិញហ៎បងបងអរគុណណាស់ដែលបារម្ភពីបងតែឡូវចេះផ្ទះហ្នឹងបងយកហើយបងកក់10000ទីបំផុតនឹងលោកបាត់ហើយ10000ដុល្លារ10000ដុល្លារអញដែលស្គាល់យើងបានសម្រេចឲ្យបងអេចុះអញទុកនរណាទៅវ៉ៃអូនេះអញរកតតែឃើញណែអូនបង10000រៀលបងហ៎អើបងមិញភ្លេចបញ្ជាក់10000រៀលហ្នឹងមិន10000ដុល្លារណាអឺចឡូវបងរាប់លុយអង្កាលបងមកគិតជាលុយខ្មែរ100លានគត់បងអូអត់អីតែឥឡូវបងសុំទៅញ៉ាំអីនៅ restaurant បន្តិចហើយចាំបងវិញបងដកលុយអីមកអត់ទេបង100លានរៀល100,000រៀលដល់សល់99លាន990,000រៀលទៀតណាអូខេឥឡូវបងទៅសិនណាហើយចាំយប់ចាំបងវិញអត់ទេបងបើបងឯងទៅរហូតបងណាអីឯងនិយាយចឹងឯងនេះជូនពរបងងាប់មែនអូនអត់ទេខ្ញុំចង់បានថាបើបងឯងទៅបាច់មកវិញយប់ដឹកទេចាប់ព្រឹកចាប់បោអូបងយល់ទេតែយប់ហ្នឹងបងមកហើយគុនធាចាមានអីមែនហើយចុះអាយុតាណាខ្ញុំអត់ដឹងដែរបងងូតទឹកឲ្យបាត់ទិញមករត់ចោលយើងកៅវិញតែទិញម៉ាស៊ីនរាប់លុយអីព្រោះអីផ្ទះគេរាប់លុយយប់ហ្នឹងតែចំពោះមកឆ្កល់នេះបាត់អាពូមួយថាជប់លេងយើងទិញបាត់អាសាឃើញបោចឹងនោះគាត់មកនោះដឹកដើមទៅហៅដល់បងស្អីគេខ្លះពូអានេះស្រាហើយនេះលិខិតសរសើរលិខិតសុំសរសើរជូនដល់លោកត្រីឆ្លូញសុំសរសើរចេញពីចិត្តដែលមិនខ្លាចខ្មោចកូនម៉ែអស់ចាណាស់ម៉ែអានេះបោះយុទ្ធបបាយដល់រស់កូនយកលិខិតសុំសរសើរនេះយកទៅឲ្យម៉ែមើលថាកូនប្រុសបែបអ្នកនេះមិនធម្មតាទេម៉ែអ្នកពីរួមគេទៅសើណាអូនគេថាអស់ចាមិនដែរជួបទេឥឡូវពូយកវិយាមកអុយនេះហើយជប់បាត់ម្នាក់ទៀតទៅណាអាយុពូអាយុអឺអាយុអោដាក់អ្នកពុកសិនហើយមើលថាគេមកមើលផ្ទះហ្នឹងឥឡូវត្រូវនោះគេមកមើលឲ្យពូឥឡូវគេត្រូវហើយហាថាមិនគេត្រូវហ៎បាទដុំនឹងល្អដុំនឹងល្អតោះជួយមួយទៀត មិនក៏ពួកឯងលួចផ្ទះអញពួកអញនៅតែអញសោះហេតុអីពួកឯងមកបំពេញអញបងឆ្លោយបងឆ្លោយហើយរឿងអីណាបងឆ្លោយគុធាតោះអូនឯងដោយសារតែអូនឯងរឿងគ្រប់យ៉ាងមកពីអូនឯងបងផៃគុណធីអូនហេតុអីមិនដឹងទៅអីបងផៃបានន័យថា10ឆ្នាំមកនេះបងឯងត្រូវរងទុក្ខនៅរៀងរាល់ម៉ោង10យប់មែនទេហ្នឹងហើយអូនពួកបងវេទនាណាស់នៅរៀងរាល់ម៉ោង10យប់បងផៃតើពួកបងឯងមានរឿងអីឲ្យប្រកបបានពួកបងឯងចង់កគ្រប់យ៉ាងមកពីបងស្រីបងឯងហ្នឹងបាត់បងលើតាក់ទងជាមួយសង្សារចាស់អូនប្រាប់បងឯងហើយថាអូនអត់បានតាក់ទងមួយបងជាតិទេមិនបងឯងអត់ជឿបងមិនជឿបងនៅតែមិនជឿចឹងធឿនផៃនិយាយការពិតឲ្យចៅតែខ្ញុំមិនជឿការពិតទៅស្មានហ្នឹងឯងអត់ទាន់មកទៀតយាយហើយចៅឯងអត់ទាន់បាយទេចៅចាំប្តីខ្ញុំមកយាយអើចុះឥឡូវអាធឿនមិនអាធឿនយាយខ្ញុំគិតថាចង់លក់ផ្ទះហ្នឹងឲ្យទៅនៅខាងប្តីវិញយាយហើយចុះហៅឯងអាម៉េចបើនៅចិត្តនៅក្បែរយាយធុញយាយនៅនេះប្តីខ្ញុំប្រច័នមួយអ្នកនេះមួយអ្នកនោះហើយហៅរឿងខ្ញុំរងថ្ងៃហ្មងហើយគាត់ទាមទារឲ្យខ្ញុំទៅនៅខាងគាត់ណែយាយហាមអត់មានលក់ផ្ទះហ្នឹងហើយមិនទៅនៅខាងប្តីណាណាគេហ្នឹងផៃបងជាតិអេតែមិនទិញឡានថ្មីទៀតណាបាទម៉ាក់ក៏ទិញជាកាដូទើបតែរៀនចប់ហើយផៃសុខសប្បាយទេមានអីបងសុខសប្បាយតាហើយបងឯងយកប្រពន្ធកាលហីអូចាំមើលទីទៀតសិនអីចុះផៃកាលយកកូនចាំ2 3ឆ្នាំទៀតសិនបងឲ្យនឹងថឹងជាងនឹងតិចទៀតចាំយកជូនពរផៃមានសុភមង្គលហើយនេះផ្លែឈើយកជូនផៃចាអរគុណឯងជាតិចឹងបងទៅសិនណាបងបងជួយកុំផ្ញើបងធឿនបងឯងមិនហ្នឹងអូនឯងទៅតាក់ទងវាអើបងធឿនគាត់គ្រាន់តែជិះកាត់ហើយសួរសុខទុក្ខធម្មតាតាអូនឯងធ្លាប់ជាសង្សារវាតែអូនឯងមានប្តីហើយអូនឯងទៅតាក់ទងវាទៀតសួរថាសមអត់បងធឿនខ្ញុំធ្លាប់ប្រាប់បងឯងប្រហែលដងហើយថាវាជារឿងពីមុនទេតែឥឡូវអូនជាប្រពន្ធបងឯងនៅតែបងឯងមិនជឿទុកចិត្តអូនទៀតមែនបងមិនជឿបងនៅតែមិនជឿចឹងអូនឯងច្បាស់ចំណុចតាក់ទងជាមួយនឹងវាអើយបងឯងឈួតហើយលែងទុកចិត្តសំបីតែប្រពន្ធខ្លួនឯងអើយអាធឿនឯងវាយចៅអញហ៎បងឯងប្រហែលដងហើយឆ្លុះប្រចាំខ្ញុំទៅមួយបងជាតិឥឡូវកុំឲ្យបងឯងពិបាកខ្ញុំឈប់និយាយមួយបងជាតិក៏បានដែរខ្ញុំមិនជឿមនុស្សដែលធ្លាប់ស្រឡាញ់គ្នាហើយវានៅតែលួចតាក់ទងគ្នាចឹងហេយាយនេះមើលគេចោលពេកអាធឿនផៃបើធ្វើបាបចៅឯងបឹងលែងវាចោលទៅចៅយាយខ្ញុំគិតថាគាត់យល់ច្រឡំហ៎យាយខំមកពីខ្ញុំដែរស្ដាប់យាយហាមលក់ផ្ទះហ្នឹងហើយលែងអាធឿនហ្នឹងចោលទៅខ្ញុំអត់លែងប្តីខ្ញុំហ៎យាយយ៉ាងណាក៏គាត់ស្លាញ់ខ្ញុំដែរតែអញហាមផ្ទះហ្នឹងហាមលក់អញប្រាប់ពួកហ្មងហ៎យាយទៅនៅខាងប្តីខ្ញុំវិញកុំឲ្យគាត់ប្រកែប្រច័នខ្ញុំពេកហកឯងនេះរឹងហ៎ចៅហើយចៅហើយចុះមកអាធឿនវាយចៅឯងទៀតហើយយាយកុំឲ្យពិបាកលក់ផ្ទះនឹងខ្ញុំទៅនៅខាងប្តីហ្មងយាយអញប្រាប់ហើយថាអញមិនឲ្យលក់ទេតើឲ្យផុតហ្មងយាយកុំឲ្យគាត់នៅឆ្លោះប្រច័នមួយបងជាតិទៀតក៏ទៅអាធឿននឹងមែនបើ ឯងយកប្លង់ដីយកទៅទុកកុំឲ្យពួកវាលក់ផ្ទះហ្នឹងម៉េចការងារលែងទៅធ្វើអស់ហើយយូរយូរទៅលែងទុកចិត្តប្រពន្ធអស់ហើយមិនបាច់ទេបាច់ទៅរកស៊ីអីទេនៅផ្ទះជុំគ្នាដែរខ្ញុំទៅលេងបាល់វាលែងរកស៊ីអស់ហើយគេតែប្រច័នគ្នានឹងទៅហេឡានអាគេហ្នឹងយាយជំរាបសួរយាយអឺចៅជាតិហើយយាយសុខសប្បាយយាយយាយអត់អីទេចៅតែផាយពុំតែឈឺធ្ងន់ថាមកយាយហើយចុះផាយឈឺអីយាយជាតិអាធឿនវាធ្វើបាបប្រពន្ធវាណាយាយស្ដាយក្រោយណាស់ចៅអើយចៅហើយធ្វើបាបមកយាយវាវាយដល់ថ្នាក់វាយប្រពន្ធទៀតអឺវាយធ្វើបាបណាស់អាធឿនហ្នឹងចៅឯងចូលទៅមើលតិចទៅអីផាយឈឺធ្ងន់ណាស់ដោយផ្សំទេយាយតែប្រពន្ធឆ្លោះគ្នាតិចតួចវាជារឿងធម្មតាបោះចូលមកចៅនេះបងជាតិផាយឈឺអីផាយខ្ញុំឈឺគ្រុនក្តៅអស់កម្លាំងយាយយាយឯងនាំបងជាតិយាយនាំចៅជាតិមកសួរសុខទុក្ខចៅឯងហ្នឹងហ่ะខ្ញុំអត់អីទេយាយយាយនាំបងជាតិទៅវិញសិនណាខ្លាចប្តីខ្ញុំឃើញណែផាយស្ដាប់យាយនេះមកចៅផាយអាមិនមកលេងអាធឿនចោលមកយកចៅជាតិវិញចៅយាយយាយឯងយាយអីហ្នឹងយាយធ្វើចឹងមិនកើតយាយផាយគេមានប្តីហើយហើយពួកខ្ញុំមិនអាចធ្វើចឹងបានទេជាតិអាធឿនវាធ្វើបាបប្រពន្ធវាណាយាយចង់ឲ្យវាលេងប្តីវាចោលទេយាយយាយជួយប្រាប់ណែនាំគាត់ទៅកុំដល់ថ្នាក់លេងគ្នាអីជាតិបើផាយលេងប្តីជាតិឯងនៅស្រឡាញ់ផាយដូចមុនអត់យាយយាយនាំមកជាតិទៅវិញទៅប្តីខ្ញុំមកមានរឿងធំឡើងហើយហើយចុះអាមួយនោះវានៅក្នុងមែនហើយចូលបន្ទប់អញអាធឿនមិនឯងវាយគេអញ្ចឹងហើយអាងវាយអាងវាយអញ្ចឹងហ៎ការសង្ស័យរបស់ខ្ញុំមិនខុសទេថាប្រពន្ធខ្ញុំលួចតាក់ទងអាហ្នឹងបងធឿនវាមិនដូចអ្វីដែលបងឯងគិតទេស្រីកាកីស្រីផិតក្បត់តាមតាំប៉ុណ្ណឹងហើយអូនឯងនៅកាយទៀតអីតាមប៉ិតផាយមិនបានក្បត់ចៅឯងទេចៅម៉េចបងឯងជឿចិត្តអូនណាថាប្រពន្ធម្នាក់នេះស្រឡាញ់តែប្តីនាងតែម្នាក់គាត់បងខុសហើយអូនដោយសារតែភ្លើងប្រចាស់ធ្វើឲ្យបងសាកកំហុសមួយដ៏ធំដោយមិនអាចកែប្រែបានបងចុះមិនរាល់ពេលនាឡិការោម៉ោង10យប់ពួកបងតែមកចងកនឥឡូវនេះចឹងពេលហ្នឹងក្រោយពេលដែលកើតរឿងអូនប្រាប់បងឯងម្ដងហើយថាអូនអត់មានតាក់ទងអីមួយបងជាតិទេមិនបងឯងមិនជឿបងមិនជឿអូនឯងច្បាស់លួចតាក់ទងជាមួយនឹងវាហើយអញ្ចឹងអាតាបានបោះបួលទៅនៅខាងបងឯងមិនទៅអូនអត់ទៅដោយសារតែដោយសារតែអូនឯងមកពីអូនឯងរឿងគ្រប់យ៉ាងដោយសារតែអូនឯងបងឯងលាអូនជិតមើលដើម្បីបញ្ជាក់ក្តីស្រឡាញ់បងឯងអូនធ្វើម៉េចមិនបងឯងជឿអូនឯងស្មាបងជឿស្រីកាកៃដូចអូនឯងហ្នឹងអូនឯងហ៊ានចោលកបបងអត់ហ៊ានពិតមែនទេអូនឯងស្ដាយវាណាស់តោះដើម្បីមកវិញចិត្តបងនេះគឺជាបាបកម្មរបស់ពួកបងទាំងពីរដែលបងទៅទទួលទារុណកម្មបែបនេះជារៀងរាល់យប់រហូតពួកបងទៅដល់អាយុត្រូវអស់សង្ខារទើបអាចទៅចាប់ជាតិបានបងបានន័យថាទាល់តែបងដល់អាយុដែលបងត្រូវស្លាប់ក្នុងជាតិនេះទើបអាចទៅចាប់ជាតិបានមែនទេមែនទេនេះគឺជាគំរូអាក្រក់មួយសូមពួកឯងកុំយកគំរូតាមចៅអើយយាយខុសធ្ងន់ណាស់ចំពោះចៅទាំងពីរនេះអត់អីទេយាយតែសូមពួកឯងឈប់លក់ផ្ទះយើងទៀតណាបាទពួកខ្ញុំយល់គ្រប់យ៉ាងគុណធាស្អែកខ្ញុំទៅវិញណាចាសុខសប្បាយអាយុឯងក៏ទេប្រាប់បងស៊ុយឲ្យគាត់ដឹងរឿងនេះផងតោះពួកយើងយប់នេះគេបានពេញភ្នែកឯងអាយុឯទេប្រាប់ស៊ុយហើយនៅមិញទេប្រាប់ហើយបងមិញអើយភុកលៀនឲ្យដេកបងឯងអោនហេតុអីចាំឲ្យចាក់លឺទ្វារទៅអីបងបើឲ្យលេងចឹងខ្ញុំកាំងបេះដូងងាប់ហើយហើយជួយឲ្យចាក់លឺទ្វារទៅអីបើទ្វារបងតិច បងមកពី restaurant បងសម្រេចចិត្តច្បាស់ហើយថាផ្ទះហ្នឹងបងយកបងពេញចិត្តដោយសារបន្ទប់ទឹកធំ អឺសូមអធិស្ឋានបងផ្ទះហ្នឹងខ្ញុំអត់លក់វិញ អូបងដឹងល្បិចអ្នករកស៊ីឯងឯងចង់ឡើងថ្លៃមែនទេបងឲ្យ30000ដុល្លារ អត់លក់អីបង 50000ដុល្លារ ថាអត់លក់ទេបង 1លានដុល្លារ ថាអត់លក់ទេបង ចុះឲ្យចាំអីចុះ តែខ្ញុំអត់លក់មែនណាបង អានេះចេញមកដឹងខ្សែបាត់មកមកមកយកកាបូបមកនេះបងខ្ញុំប្រាប់បងឯងតាមត្រង់ផ្ទះនឹងមានខ្មោចអេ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 យើងមិនជឿឯងទេ បងពិតមែនណាបង អញមិនជឿបើមានខ្មោចមែនណាឲ្យវាម្លងអញមកមេតែមានអីខ្លាចខ្មោចអញដឹងតែវាកំពុងតែបោកអញមេមេមេដល់ឯងប្រាប់អត់ជឿអឺបងលោកទៀតឯងយកណាមួយនេះអត់អត់អីទេបងអរគុណច្រើនឆ្អែតខ្ញុំទៅហើយទៅនឹងកំភ្លេចនឹកឯងផងបាទបង សូមទោសបងបងម្ចាស់ផ្ទះបងផៃបងធឿនដែលពួកខ្ញុំមករំខានបងប្រហែលថ្ងៃនេះចាប់ពីថ្ងៃនេះទៅពួកខ្ញុំឈប់មករំខានបងទៀតហើយហើយជូនពរឲ្យបងបងទាំងពីររួចផុតពីកម្មពៀឆាប់ឆាប់ យ៉ាងហោចណាស់ក៏ខ្ញុំសល់លិខិតសុំសរសើរមួយដែរ Good morning ឆ្លូញអាពីរនាក់ បងសុយបងជាហើយស្អីគេនៅក្រោយ នេះលេទឹកអប់ស្នេហ៍ពួកយើងក៏លែងឲ្យធ្វើសនសុកហើយអញ្ចឹងពួកឯងដែលលក់លេទឹកអប់ស្នេហ៍មួយអញ អូយើងមានការងារថ្មីធ្វើវិញចា ជាបងប្អូនមិនសាបសូន្យជាបងប្អូនមិនសាបសូន្យ អញនៅតែស្ដាយទាំងលក់ចិត្តដាច់ប្រហែលដងហ្នឹងគិតទៅជីវិតអញបរាជ័យគ្រប់រឿងហ្មង មែនហ្នឹងអាពូ